掌声，我们把我们看到的 Fresh Winner。ប្រោយយើងទៅខ្វះជើងព្រះស៊ីពីផ្លាច់ជប៉ុន100%ដាក់ហ្គេមនេះគឺមានឈ្មោះថាតោះផ្លុំទៀនអូខេលេខដាក់យល់យល់យល់បងប្អូនយល់អូខេតោះលីមិនហប់លើកវិញ្ញាសាចូលហាមហាមប្រើភាសាអង់គ្លេសហាមហាប់គូតហាមយោទ្រូងប៉ះតុកអូខេអេយេពាក្យអីគេអូនខនសឺតឲ្យប្រើភាសាអង់គ្លេសណាអងយាយអញ្ចឹងខ្មែរខនសឺតអេអូពីឡោអូបាត់ហើយបាត់តោះនេះថងចាំខ្ញុំរាប់ជូនសិនសុំស្រីនេះពាក្យសិនប្រាប់សរសើរសូអូគៀអូគៀបានគៀមែនទេគៀគាត់ទៅប៉ះទៅគៀទៀតគៀបានគៀបានសរសើរ This is ពីឡោពីឡោមែនទេណានេះក៏លំបានអឺអូអូអូហ្វ្រេស៊ីអូហ្វ្រេស៊ីហត់ទៀតហត់ទៀតហ្វ្រេស៊ីអេខំសាត់មកដល់រកមិនគេតន់ហូបឲ្យអត់ចង់អត់ឲ្យឯង What អត់ឲ្យអត់ទេឃើញនេះណែនៅដល់ដល់ជូន1 2 3ហ្វ្រេស៊ីយេហើយមួយទៅតោះសុំមកដល់មកកើតំកើតំកើសហការអូខេសហការគេរកសិនតោះ1 2 3សហការអូសហការយេអត់ទេបាទហ៊ីហ៊ីរេសិនដល់ចោលមកហ៊ីហ៊ីអូមកទៀតមួយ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 ហ៊ីហ៊ីតាប់ហ៊ីហ៊ីអត់ហ៊ីហ៎តាតាយើងអូខេណាតោះតែខាងស្រួលតែដល់ពេលមិនស្រួលស្រួលឡើងខ្ញុំទៅតោះឲ្យដល់ឲ្យដល់1 2 3ស្រឡាញ់ខ្ញុំទៅអូខេអូខេអូខេបាទមកដល់មួយនេះដែរចាញ់យើងមួយណាអាចវ៉ាចាបងផ្លុំឲ្យកុំមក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 បាទគៀទៀតគៀទៀត1 2 3អាចឹមអូខេសុំជុំទី3ជុំទី3សៃហាសៃហាអាហាចា1 2 3សៃហាអូសៃហាបីដងមួយសៃហាអូខេបីដងបីដងហើមបីលើនេះបីដងមកមួយបន្ទុកប្រសាទប្រសាទអូយល្អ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 មួយអេបាត់តុកមកចម្រុងមកតុកមួយពីរបីប្រសាទនេះបាត់បាត់បាត់មិនសាច់សោះប្រសាទអូពីរល្អមែនទេម្ដងទៀតនឹងថោប្រយ័ត្នមែនទេមួយពីរបីប្រសាទអូយបានហើយមែនទេមកចាក់លេខអូនសម្លាញ់មកមែនទេមែនទេអូអូចាំមកជិះមកដល់ភាចាំងចាំងរហូតយ៉ាងអូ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 អាមុនអ៊ីអ៊ីអូអ៊ីអ៊ីពីដងណាដល់ហើយអូយពាក្យនេះពិបាកហ្នឹងចូលគេហៅថានិស័យគៀកតិចអូនគៀកមកគៀក1 2 3អូអូចាំថាទៀតអូអូដល់គាត់ចាប់បាត់ហើយអាក្លូអាក្លូម្ដងអាក្លូពីរដងម្ដងទៀតម្ដងទៀតអាក្លូយេបើប៉ែនេះចាខ្លាំងហើយប៉ែនេះអាយទៅធំខ្លួនស្អុយស្អុយមិននេះសោមជុំទី4ដូចមកពីក្រោយវិញស្បោកខ្សោយមែនលើកនេះគឺមានសិត4ដងផ្លុំណាអឺអានេះមានសង្ឃឹមអូខេនេសាទនេសាទសាទសាទណេធម្មតាសាទព្រោះអស់បាទសាទ1 2 3នេសាទនេសាទទៀតទៀតមកដល់ចុងក្រោយប្រយ័ត្នមែនទេនេសាទ
អូអត់ទៅដល់អូឆ្ងាយឆ្ងាយជិះបាជីវ៉ាអូជីវ៉ាដល់មកទៅហើយជីវ៉ាយ៉ាងណាក៏យើងមកមុខគេដែរអីអឺទៀតអញខ្ញុំអូនឯងចង់ពាក្យអ៊ីចូលជប៉ិអ៊ីអ៊ឺអ៊ឺអ៊ឺមកអឺអ៊ីអ៊ឺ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 មួយពីរលឺថោកជិះទុកមួយអូន3តាមួយពីរ3អ៊ីទៀតទៀតពាក្យអឺមកអឺអឺអត់ទៅមិនអើអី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 អត់ទេពីគេពីគេមិញហូហូ1 2 3ហូហូអូអេមិនខូចទេអត់ទេអត់ទេតាប៉ាមិនចង់ផ្លុំទេតែសិតទៅចង់ចង់តែអញ្ចឹងនេះអូខ្ញុំដឹងវិធីឯងម្ដងនេះខ្ញុំមិនមានឡើយប្រឡងស្រាប់ស្រាប់យេតាសុំតាចុងក្រោយកម្រិតចុងក្រោយកម្រិតទី5អូខេតាចុងក្រោយហើយគឺ3បន្ទុកណាមានសុំ5ដងទស្សនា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 មានខ្យល់ទេគៀតគៀតទស្សនាអូអេតែបាយអីបងនេះបើមកមែនតើមកមកមកជួយមើលលីភ្លើលីភ្លើតោះ1 2 3ភីភ្លើអឺល្អភីភ្លើប៉ាប៉ាទៀតកុំកើទឹកអូនកុំកើទឹកភីភ្លើអូទីបាទដាក់ទៀតមកអីចឹងមកមកមកវាមិនឆ្ងាយទៅបានយកទៅបានសោកស្ដាយអត់មានខ្យល់សោះអត់មានខ្យល់ហ្នឹងសោកស្ដាយសោកអឺអាវាមួយម៉ាត់មុនដំបូងតាត្រៀម1 2 3សោកស្ដាយណាវាមុខវាទៅវាមុខចាំយកសលេងចេញយកខ្យល់ចេញអោនទៅដំបូងសោកស្ដាយអូយដល់ទៀតទៅហើយចាចេញសោកស្ដាយស្ដាយដាក់ជាប់បាំងអស់បាំងអស់ស្ដាយអូយតើអូយស្ដាយស្ដាយចូលរំលែកទៅណាស្ដាយស្ដាយអូយពិសាតែអត់ចាល់ទៀតហើយសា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 ពិសាអូណាណាណាពិសាសាអូយទៀតទៀតពិអូខេសាតើក៏អូយយកផ្លឹងផ្លឹងផ្លឹងបាយដងណាបាយដងនិយាយជាប់គ្នាបងតោះពិអូយអាចមិនសាសាសាអេបងចុះក្រោយយាយយាយអូខេអូខេអូយកប៉ះអាប៉ះនេះពីនេះក៏ឆ្ងាយមែនគ្នាមកឃ្លានបាយពីអូខេអរគុណច្រើនដូច្នេះ5ជុំត្រូវបានបញ្ចប់រៀងទាំងស្ដាប់បន្ទុកវិញម្ដងអរគុណច្រើនមកហូបស្នាមកហូបចេញទៅក្រៅវិទ្យាតែម្ដងស្នាគឺបដិញតាតាដូច្នេះសម្រាប់ Freshy ក៏ច្បាច់ធ្វើបានចំនួន5 3បន្ទុកអូចាខាងទៅច្បាស់អូដល់ទីណាអាខាងទឹកកងធ្វើបានរហូតដល់ទៅ7បន្ទុកអូដល់ទីច្បាស់មកអាភ័យមកអូក៏កំអាខ្មើដែរដោយសារតែយើងនៅសល់ហ្គេមមួយទៀតដើម្បីសម្រាប់ឈ្នះចាញ់ដូច្នេះសូមបន្តទស្សនាហ្គេមទី4ហ្គេមនេះមានឈ្មោះថាWasn't I choose អូខេអរគុណដូច្នេះសូមប៉ះយកសិតថាតើបងខាងណាគាត់ឡើងឈរមុនណាមកប៉ាមកនេះមែនអូខេតើបងស្វ័យសុំទី1ស្វ័យចូលទៀតហើយ
ទៅមុននៅមុនហ្នឹងគឺគេហៅថាទៅមុនហ្នឹងអត់ប្រយោជន៍អត់ប្រយោជន៍អូខេត្រៀម1 2 3 55របស់បងយងណាអើមើលបានមកអត់ទេអត់ទេយើងកុំអើគេហ្នឹងវ៉ាទៅក្រោយសំដែកអូ I know នេះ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 គួកុំឆ្លើយអូត្រូវនៅទៅនៅអត់ទេអត់ទេទេចង់បងភ្លេចអូនហើយបាទអឺអត់យកបាត់ឈីកោនេះអីគួគួកគួអូយចឹងបងអូនឆ្លើយត្រទៅណាបងបាទតិចទៀតណាបងប្អូននាងតិចហើយគួចៅលើយមកបាត់ទៅហើយអើទៅហើយអឺចាំចាំគួចៅលើយវិញមិនដឹងឃើញរឿង F4 អូមិនដែរវិញតោះតោះជា answer មិនទៅទៅលើយវិញចំឡើយអូងងលួយជ្រៅមកមកមកចាំឲ្យស្គាល់ហើយយើងអីគេពោះអូយស្អីមកមកហូបមកនោះវែកសំឡខ្លាខ្មៅសំរិទ្ធខ្លាខ្មៅសំរិទ្ធអូអូអត់ទេត្រូវទេខ្ញុំឃើញខ្ញុំឃើញហ្នឹងមិនឃើញខ្ញុំត្រូវឯងមួយហ្នឹងខ្ញុំត្រូវឯងត្រូវហ៎ចាអខ្លាខ្មៅលោករិទ្ធខ្លាខ្មៅលោករិទ្ធខ្ញុំឃើញហ្នឹងខ្ញុំឃើញយាយខ្ញុំហ្នឹងគាត់ខកផឹកឡើងហ៎បងហ្នឹងហើយចូលមួយចឹងអង្គុយស្ពះចឹងឯងស្ដាប់ហ្នឹងហើយអរយើងទៅបន់ទៅទៀនថាអង្គុយស្ដាប់ខ្លាខ្មៅ40អឺមកទៅចឹងស្ពៃដាក់ដាច់ហ្មងទៅខ្លាខ្មៅសំដែងរិទ្ធអូលោកកំពុងតែសំដែងព្រះធម៌ទេសនាអូដឹងមកដឹងមកដឹងបងដឹងបងបាន3យងឯងបងហើយអត់ក៏2 3ម៉ាត់3ម៉ាត់អាប្រឡងទៀត3ពាក្យអ่ะ3 3រូបនេះខ្ញុំដឹងតែខ្ញុំអត់អត់ស្គាល់យ៉ាមកដល់អត់ខំស៊ីអត់ទេខំស៊ីហឹមខំបងវីវ៉ាអូយបងវីវ៉ាហើយចូលមកវិញមកអាក្រោចូលវិញមកក្រោក្រោចូលវិញអូយឌួងឌួងកង់អីគេណាអូយឌួងកាន់តានាងកង់2យ៉ាយប៊ីត្រូវហើយវិញនាងកង់រីត្រឹមត្រូវបាត់ទៅហើយកង់រីមកនេះអស់មកវិញហើយអស់មកតាមតាមតាមទេកុមារីអូស៊ីប៉ុនដាស៊ីប៉ុនដាណាមកស៊ីប៉ុនដាទីទីដាអូយីហូតខ້ອຍសាពូនមីដាដាតែពីម៉ាត់ទេតតែពីម៉ាត់ទេអាយអូយខ្ញុំជឿថាកុំជឿខ្ញុំហ៎សេដាយោលោកគេក៏លោកចាំតែតែចេញតែចេញព្រីខោហើយអូចាញ់ហើយបាញ់ហើយអត់ខំហើយបាញ់ហើយកាត់លុយអូយវ៉ាក់
គាត់ហ្នឹងកាត់លុយវិញគាត់នឹងដឹងហើយដឹកលុយតម្រង់ប្រាក់គាត់ទៅទៀត2វាអាចជានាងហ្នឹងអូអឺអង្កាំងអូអាចជួយយកខ្វែកដាច់ក្លៀនហ្នឹងអត់មានណាមើលទៅអូអានគួរចាប់រំសបងគេមើលមកឯងសោះគេបាយត្រឹមរោរៀលអូយអូយពេលស្អី IQ អាយផុតធ្វើឡើងមកកកគតតតតតៅហ៊ូលីមិនហ៊ូអើអូយលីហ៊ូអើយអូយគាត់ទៅហើយលីតៅហ៊ូបើតៅហ៊ូនៅមុខអីបើតៅហ៊ូនៅមុខអីនៅហ៊ូអីទៀតអូយតោះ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 ចូលចាប់ឈៀននេះឯងនិយាយនឹងលោកអើយបាយសីយេបាយសីអោះបាទអោះតាល្បងអូខេដល់ទៀតអើគួយសិនគួយសិនគេអត់តាមសរុបបន្ទុកនេះមកមកទៅទៀតមែនលីហើយអូយគេនេះស្ពៃនាំមុខដាច់តែម្ដងខ្ញុំគ្រប់លីចឹងខ្ញុំហាហើយអេយើងនៅលើគេបានបន្ទុកដែរតាការប្រកួតហ្គេមចុងក្រោយបានបញ្ចប់នៅឡើយតែការសរុបពិន្ទុដូច្នេះហ្គេមមួយនេះក្រុមក្រោយច្របាច់ទទួលបានចំនួន1ពិន្ទុយេចាក់ដៃឯងសម្ដីខ្លួនចាក់ផ្ទះដៃអបអរសាទរអបអរស្អីយេប្រស៊ីទឹកបោះទទួលបានចំនួន9ពិន្ទុអបអរសាទរចូលចូលទៅឲ្យស្បៃទេឲ្យស្បៃឲ្យមកចាប់ហើយចាប់ពេកនឹងវាស្អីណានៅភៀនអិន40ទៅ3តែនេះសិនណាបងកំអាតាតាឥឡូវមុនសរុបបន្ទុខ្ញុំសូមឲ្យទាំងអស់គ្នាមកមើលពីលក្ខណ្ឌកៈដែលយើងមានស្រាប់នៅក្នុងនេះយូរហើយណាបាទអត់មានការផ្លាស់ប្ដូរទេដោយបានរំលឹកជូនថាយើងប្រកាសជាមានអ្វីដែលពិសេសក្នុងការបន្ថែមជូនឬក៏ដកចេញវិញដូច្នេះសម្រាប់អ្នករកបានកែវចំនួន10នឹងទទួលបាន3ពិន្ទុមានអ្នករកបានអត់អត់មានទេមោខៈបោកចូលគ្នាសេរីចាអូខេតោះដូច្នេះដើម្បីដឹងឈ្នះចាញ់បានតោះតើយើងយកបន្ទុកទាំងមុនហ្គេមបុកសរុបចូលគ្នាចឹងហើយដឹងហើយហ្នឹងបាច់ទេអង្គបោកឡើងដល់មុខមកចាក់ចោលកពុបអាចជួយអូខេដូច្នេះ Fancy គាត់ចូលបាច់ធូបានចំនួន20បន្ទុករីអេ Fancy តកប៉មមានបន្ទុកចំនួន26បន្ទុកអបអរសាទរ Fancy តកប៉មនិយាយទៅខ្ញុំមានបញ្ហាគួរក្បាលពូអរនេះមានខិតផែត្រឹមត្រូវអូបងចង់ស្នើឲ្យអប្រូឲ្យកងក្រុមបងទៅផ្ទះមុនទេអប្រូអប្រូណែបើអប្រូជូនកដោលើកទឹកចិត្តតែបងបាទសូមជើញពីចាំខ្ញុំជាពេលណាខ្ញុំមកម្ដងទៀតញ៉ែហើយអូដាក់ទៀងម៉ោយើងទៀតអូខេជាឱកាសត្រូវជម្រាបលាបងអូនស្រីបងអូនប្រុសមានអីអរគុណនឹងជូនពរបាទសូមជើញបាទអរគុណណាជាចុងក្រោយនេះខ្ញុំអរគុណទៅដល់ទឹកផ្លែឈើចា Freshy អរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ PNN ដែលផ្ដល់កិត្តិយសសម្រាប់នេះខ្ញុំហើយថ្ងៃហ្នឹងក៏មិនមែនថាចាញ់ទេយើងធ្វើចាញ់ទេខ្ញុំយកអត់ទេដោយសារខ្ញុំបញ្ញាប់បើកាត់កាន់ខ្ញុំបញ្ញាប់ទៅតែកែវជីវ៉ាអូនអ្នកដែលចាញ់គឺយើងទាំងអស់អត់ទេខ្ញុំជួយតែដែរអរគុណចាហើយជូនពរទឹកផ្លែឈើចា Freshy ឲ្យកាន់តែមានអតិថិជនកាន់តែច្រើនចាបាទជាចុងក្រោយទូបីចាំខ្ញុំជួបទូបីជិះកំចាញ់ទៅពិតមែនប៉ុន្តែកូនប្រុស10ឆ្នាំសងសឹកក៏មិនតន់យឺតពេលມັນអីទេតែឯងត្រូវចាំណាឯងចាញ់យើង3កែមហើយឯងឈ្នះតែមួយកែមហ្នឹងទេជួកលៀនយើងមិនធម្មតាទេអានេះគេហៅថាក្បាច់ទុនមកក្រាបរឹងប៉ុន្តែឯងត្រូវដឹកថា
វគ្គកើបលុយនោះតើឯងកើបបាត់ប្រវត្តិយើងធ្លាប់កើបបានរាប់សែនម្ដងមកហើយបាននេះយើងធ្វើដូចតែគ្នាដែរទេបាទអរគុណទៅពីដែលបានចូលរួមជូនពរសុខសប្បាយជោគជ័យណាសង្ឃឹមជួយគ្នាឱកាសក្រោយបាទហើយក៏ជាកដោចុងក្រោយក៏បងមានអ្វីជាលក្ខណៈទឹកចិត្តបាទសូមលើកជូនបន្តទៀតបាទអេណាស់ឯងផ្លេងហ្នឹងបាទណាអឺចេញឲ្យឆ្ងាយឲ្យឆ្ងាយបាយបាយអត់ទេបាយបាយសាមគ្គីឯងផ្លេងចិត្តឃើញឯងអកនៅវាក្រៅចាំមើលថាតើស្ពៃនឹងនឿថងទទួលអត់លុយប្រហែលបាទរួចចាំទស្សនាពេលនេះកម្មវិធីទំមូលអញ្ញសម្រាប់បន្តិចសិន VNN Plus បណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង